អ្នកខ្លះពេលក្មេងរកសល់លុយគូសមពេលចាស់ឈឺក្រហ្មងជួនកាលក្រកន្លែងអត់អស់ចិត្តទេទាញកូនឲ្យក្រឲ្យមួយចុះឥឡូវគាត់មើលម៉ែអើយយើងបើឈឺឲ្យយើងទុកលុយឲ្យទុកគាត់ពេលនោះយើងសម្រាប់ចិត្តមើលមិនគាត់ធ្វើបាបយើងទេប៉ុន្តែវាដោយប្រយោជន៍វាទៅអញ្ចឹងហើយចុះយើងចង់ធ្វើបាបកូនយើងដែរទេពីមុនថាគាត់ក្លុកព័ត៌មានចំណេះដឹងគាត់ចេញពីពពតមកអត់បានមែនទេចុះឥឡូវយើងនៅសម័យហ្នឹងខ្ញុំខ្លួនឯងសួរថាខ្ញុំអត់ការងារធ្វើនៅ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 ភ្នំពេញហើយខ្ញុំដាក់ EBC ទៅធ្វើកម្មករអត់ជំនាញមក1ម៉ោង2 10រៀលជាងការងារដែលខ្ញុំដាក់ហើយខ្ញុំដាក់មុនគេមកក្រុមដាក់មុនគេមកដាក់មុនគេទី1គឺខ្ញុំឃើញឱកាសវាល្អហើយមូលហេតុដែលខ្ញុំយកក្រុមហ៊ុននឹងធ្វើខ្ញុំថាជុំមានល្អអញ្ចឹងមែនទេហេតុអីខ្ញុំអត់ដឹងចុះបើសិនជាបងប្អូនយើងដឹងទាំងអស់គ្នាមិនភៀវច្រើនមែនទេសំខាន់ឲ្យគេដឹងឲ្យគេជឿជាក់ហើយឥឡូវយើងធ្វើដំបងធ្វើមកដំបងក៏ពិបាក challenge ដែរបងប្អូនមកដល់ថ្ងៃហ្នឹងឥឡូវដល់អាកម្មវិធីចំណែមជឿជាក់ធ្វើបានហើយទៅទៀតហ្នឹងនៅពីគេថាយ៉ាងទៀតចុះអាដំបងយើងដំបងមិនទាន់បានពិបាកប៉ុណ្ណាឥឡូវមានឥឡូវបងមកខ្ញុំឲ្យមើលបង្ហោះ Facebook បាំងបាំងរូបហ្នឹងអាចបាំងយកបណ្ដាគេមកនឹងឈ្មោះអីគេហើយចង់មើលឯកសារខ្ញុំ process គាត់ពីដំបងមើល CV គាត់បើឲ្យមើលទៀតព្រោះមកដល់ហ្នឹងអត់មានគេខ្លាចទេបាទយើងពិបាកប៉ុន្តែអីទេដោយសារពិបាកអញ្ចឹងបានមានតែយើងបើស្រួលគេចូលមកគ្រប់គ្នាមែនទេអានេះផោះតាងហ្នឹងទៅកាលមុនខ្ញុំ1400ទេបងប្អូនណាឥឡូវ1500តិចទៀតឡើងហើយណាឥឡូវខ្ញុំនិយាយរឿងលុយវិញធម្មតាយើងធ្វើ business ត្រូវការលុយដែរយើងជួល office យើងមាន operation យើងបង់ទៅ head office យើងយកឈ្មោះអីគេមកហើយអ្នកធ្វើមិនពួកខ្ញុំម៉ាណែអត់ចេះធ្វើទាំងអស់រួមអ្នកខ្ញុំអត់ចេះធ្វើទេពួកខ្ញុំយល់ផ្សព្វផ្សាយប្រឹក្សាយោបល់ពេលបងប្អូននិយាយកងត្រាហើយអ្នកធ្វើណអ្នកកាន់ program ហ៎បុគ្គលិកវិញ800នាក់អញ្ចឹងថាឥឡូវ program opportunity card ហ្នឹងមនុស្ស2 3នាក់ទៅតាមភ្ញៀវភ្ញៀវច្រើនគេឡើងតាមហ្នឹងទៅមនុស្សធ្វើតែកម្មវិធីហ្នឹងហ្មងចឹងគេច្បាស់ហ្មងពេញហ្វមគេសឹងតែមិនអានគេដឹងថាកន្លែងណាពេញអីហើយមិននៅយើងនៅអានមួយមួយទេហើយទៅកម្មវិធី EBC មានមនុស្សមួយក្រុមធ្វើ EBC ហ្មងមិនពួកខ្ញុំពួកនឹងធ្វើទេអត់ចេះធ្វើទេទាំងខ្ញុំនឹងអត់ចេះទេបានតែនិយាយបញ្យលប្រឹក្សាទេតែធ្វើអ្នកបច្ចេកទេសគេហើយមេធាវីហើយមេធាវីនេះបងប្អូនមេធាវីនេះមើលខាងក្រោយហ្នឹងមេធាវីយើងនឹងគឺបុគ្គលិកហ្មង in house lawyer យើងហ្មងបាទហើយកម្មវិធីខ្លះទៀតមិនពួកគាត់ក៏ធ្វើបានទៀតធ្វើអត់បានហើយនឹងអត់មានសិទ្ធធ្វើទៀតយើងត្រូវមាន law firm partner យើងទៀតសហការមួយក្រុមហ៊ុនមេធាវីគេផ្សេងទៀតបើបើនេះបុគ្គលិកនេះ internal lawyer របស់យើង20នាក់ជាង